សួស្តីអ្នកទាំងអស់គ្នាហើយចូលជាមួយខ្ញុំមេងហើយវីដេអូនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀប customize channel របស់យើងតែប៉ុន្តែហេតុអីបានយើងត្រូវចាំបាច់ customize ព្រោះសារតែយើងមើល channel របស់គេណាយើងមើល channel របស់គេអូខេឥឡូវយើងទៅមើល channel របស់គេអើយច្រឡំចុចនឹងទៀតញាក់សាច់ធឺធឺតអូខេចុចដល់លេងមួយមក channel របស់គេគ្រាន់តែចូលទៅមើលហ្នឹងគឺឥឡូវ channel ណាក៏បានអត់បញ្ហាណាអូខេចូល channel ណាក៏បានណាគាត់តែមើលចូលម្ដងមកគឺមានភាពតាក់ទាញបណ្ដោយណាគេមាន description គេមាន tag គេមាន website គេមានអីផ្សេងផ្សេងហ្នឹងមកហើយស្អាប់តែយើងចូលមកទៅតេឡតអញ្ចឹងសួរតែមើលតែតាក់ទាញហ៎មើលតែអត់តាក់ទាញហើយអ្នក subscribe ក៏អត់ចង់ subscribe យើងទៀតវាមើលតែធ្វើលេខដូច block ball ហ្នឹងអញ្ចឹងគឺយើងត្រូវ customize វាអូខេអឺជាហានដំបូងគឺយើងត្រូវចុចនៅត្រង់ចំណុចនេះមួយអារីគុនសៅនេះណាអូខេចុចនៅកន្លែងអឺ customize the layout of your channel ហ្នឹងចុចលើ save មួយមកโอเคឃើញហើយបានមួយទៅគេបាទអញ្ចឹងអ្វីដែលមួយទៅគឺយើងចុចនៅកន្លែងអា add selection ហ្នឹងយើងយកមកឲ្យវា popular ឬក៏មិនដាក់ horizontal ឬក៏ vertical ណាអញ្ចឹងចុចលើមួយមកវាចេញចាហេតុអីបើយើងមានឆ្ងល់ថាយើងមានឆ្ងល់ថាចុះខ្ញុំដាក់អញ្ចឹងធ្វើអីបើអ្នកខ្ញុំបើគាត់ឆ្ងល់ហើយឥឡូវខ្ញុំចូលទៅកាន់ page ទៅមេណាអូខេអេខ្ញុំនឹងបញ្ចូលអ្នកទាំងអស់គ្នាណាពួកខ្ញុំបានដាក់អានឹងធ្វើអញ្ចឹងអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនេះអា popular នេះឲ្យវាមើលទៅឃើញមកឃើញតនងណាហ្នឹងហើយឲ្យមើលទៅវាឃើញតនងមកទៅ popular ហ្នឹងឃើញហ៎មើលទៅគេចូលមកមើលគេចុចអាចចុចវីដេអូខ្ញុំផ្សេងផ្សេងទៀតហើយកន្លែងនេះ upload ថ្មីថ្មីវាចេញមកចេញចេះឃើញហ៎ហ្នឹងហើយអញ្ចឹងគឺយើងត្រូវដាក់អញ្ចឹងដូចគ្នាមើលទៅមានភាពតាក់ទាញអូខេអញ្ចឹងកន្លែងមួយ add មួយទៀតមក add ទៅ popular មួយទៀតមកទៅគេទៅ upload ក៏បានដែរ vertical ម្ដងមកដានមកដល់ពេលយើងមានវីដេអូវាធ្លាក់ដូចខ្ញុំចេះមើលទៅវាតាក់ទាញបើយើងចូលត្រង់អត់មានអីសោះសួរតែមើលទៅប្លុកប្លោហ្នឹងសួរតែគេចុច channel យើងអត់មើលទៅប្រកាសជាអត់ទេសម្រាប់ខ្ញុំចុច subscribe ទេហ្នឹងហើយអូខេមួយទៀតកន្លែង about នេះចាំខ្ញុំនឹងបង្ហាញអ្នកនរគ្នាពី keyword ឥឡូវខ្ញុំនឹងបង្ហាញអ្នកនរគ្នាមួយទៀតណា description មិនតាន់ដាក់ទេចាំនឹងបង្ហាញក្រោយតទៅមួយ keyword ហើយ email business បើយើងដាក់ក៏ដាក់ទៅបើមិនដាក់ក៏ទៅ country យើងយក United States ក៏បានយក United States មកព្រោះដាក់ខ្មែរក៏បានដែរតែដាក់ United States ទៅវាល្អជាងព្រោះថាតែ YouTube ឥឡូវវា update policy ថ្មីទៅអញ្ចឹងទៅវាតម្រូវឲ្យយើងហ្នឹងនិយាយចំទៅប្រទេសខ្មែរវាចង់ប្លុកចោលមិនហ្នឹងឥឡូវនេះវាប្រហែលអាចង់ថានិយាយខ្មែរគឺវាអត់ឲ្យបណ្ដោយសាក់សុំឥឡូវជឿសាក់សុំមើលគេដល់ policy អស់ណាវាមិនប្លុកចោលវាឲ្យរោប៉ុន្តែគាត់ថាវាប្រហែលនឹងការរោអាខ្លះវាបិទចោលអញ្ចឹងណាអញ្ចឹងយើងអត់ដឹងពី policy វាអូខេឥឡូវយើងកុំអោយទៅណាវែងឆ្ងាយយើង add link មកកុំអោយវែងទៅណាឆ្ងាយខ្ញុំឧទាហរណ៍ថា add link add អីនេះ add អាលើនេះនេះអត់ឃើញគេនេះនេះឃើញទេនេះអត់ឃើញគេអញ្ចឹងឃើញអញ្ចឹង add មកវាអោយដាក់5ឯងអញ្ចឹងយើង add មួយមកដាក់អី website ដាក់ website មកមាន website ដាក់ website ហើយមាន blog spot ដាក់ blog spot មកអញ្ចឹងហ្នឹងហើយឥឡូវខ្ញុំឧទាហរណ៍អូខេដល់ website ណាណៃខ្លះចូលមើលគេផងនេះអឺតាំងមួយណានេះឥឡូវចាំដាក់ទៅ domainpage.com ហ្នឹងទៅណាឧទាហរណ៍យើងចុចមកហើយចុច save មកយើងដានមកឃើញមួយឯងអញ្ចឹងបើយើងចង់បាន YouTube ទៀតអូខេចុចទៀតហេបាត់ edit ឯងណានេះចុច line នេះមួយមកចុច add ទៀតមក YouTube ឯងយកដាក់ YouTube ចង់ថា URL ផ្សេងក៏បានយើងដាក់តារាក៏បានខ្ញុំឧទាហរណ៍ណា copy channel មកគេផ្សេងមួយទៀតមកដាក់អញ្ចេះក៏បានឃើញអត់អញ្ចឹងទៀតមកដានមកយើងចង់ដាក់ Twitter ចង់ដាក់អីហ្នឹង copy អា address ខាងលើមកដាក់មកណា Facebook ក៏ដាក់មកដាក់ Facebook យើងទៅសេអសទៅសេអសមក copy link ពី Facebook យកមកដាក់មកណាកុំប្រាប់ថាធ្វើប៉ុណ្ណឹងអត់ចេះទៀតហ្នឹងហើយមិនមែនវគ្គចិញ្ចាំងណាវគ្គនេះណាយើងវគ្គរៀន SEO ណាអូខេឥឡូវចុចត្រុសត្រុសឲ្យមួយទៀតកុំឲ្យពិបាកណាអូខេចុចលុបកាន់ page domain មកហើយយើង add មួយទៀតមកអានេះខ្ញុំឧទាហរណ៍ត្រុសត្រុសឲ្យអ្នកនរគ្នានេះហ្នឹងហើយឥឡូវចុចដានមកយើងនឹងបាននៅខាងលើ3អញ្ចឹងចង់ថែមមកទៀតថែមមកបន្តមកទៀតអ៊ីមែលដាក់ក៏បានមិនដាក់ក៏បានស្អីចិត្តអ្នកនរគ្នាណាអូខេឥឡូវយើងចុច add អានេះយើងត្រូវរើសទំហំឲ្យតាមត្រូវស្តង់ដារយើងមាន logo design logo មកអញ្ចឹងទំហំនេះមើល recommend នេះយើងមើលកុំចេះតែ upload ណាទំហំនេះគឺ25 60 គុណនឹង14 40ហើយអាការរឿង design យើង Photoshop ខ្ញុំមកដឹងទេអានឹងរឿងអ្នកនរគ្នាណាអ្វីដែលខ្ញុំសំខាន់នៅក្នុង course នេះគឺខ្ញុំបរៀនអ្នកនរគ្នាពីរបៀបរោវីយូមិនមែនទៀតមករៀន Photoshop ទេណាហ្នឹងហើយ
chăng dân thử add bên cháu ở lại nhưng mà thì ho nhưng miền hài anh ấy một cách trung trung này phố sao vì ở sầm khăn ở bây giờ sầm khăn nó cứ nhận coi cho add ấy có add màu add đã màu nữa ok ở lại nhưng còn là add add cho trung trung sân thế hay nhưng hẹp này ngon này hai nấy solution biết mán con mán đi giá cho tờ sánh và phân na và phân năng năng này sánh và phân na và phân năng chấm cho nữa mình cho làm trạch mình ok cho này và tôi bị đạn ban hai nè anh ấy mùi tiệt và sân bảo nhẹ tại ngon này ở chạy rồi bên đây tế ở chạy đi dài thế nhóm phép nhận ngon này mùi tiệt cho ta can go go sẽ làm nhẹ ở chạy nè nâng này bố đẹp khóa chạy mẹ nó chạy Photoshop mẹ chẳng dừng thở đã xa YouTube thumbnail creator online creator thử chẳng thử hay rô mơ thử can website mà cần nô design lên website upload cho mà ở miền ấy bà thì nì à website nó có vì ai đi giá này nè anh ấy mến mà phải riêng Photoshop ấy nè mến đó nè